មានរឿងបន្តទៀតហើយឪពុកអូនស្រីរងគ្រោះមិនព្រមចប់ត្រឹមសំណង2000ដុល្លារទេលោកត្រូវបានយកកូនទៅពិនិត្យខាងផ្លូវអារម្មណ៍និងរាងកាយប្រសិនបើដូចដែលប្រិយមិត្តបានជ្រាបហើយថានៅកាលពីប៉ុន្មានថ្ងៃកន្លងទៅនេះមានករណីក្មេងស្រីទំនឹងមួយក្រុមបានវាយធ្វើបាបទៅលើក្មេងស្រីម្នាក់យ៉ាងកំរោលដូចជាសត្វធាតនៅក្នុងវិទ្យាល័យផ្សារដើមថ្កូវយ៉ាងណាមិញចំពោះរឿងនេះដែរត្រូវបានគ្រួសារជនរងគ្រោះបានដាក់ពាក្យបណ្ដឹងទៅកាន់សមត្ថកិច្ចភ្លាមៗបន្ទាប់ពីទទួលបានដំណឹងថាគេវាយធ្វើបាបកូនរបស់ខ្លួនមកដល់ពេលនេះករណីមួយនេះត្រូវបានគេសង្កេតឃើញថាភាគីទាំងសងខាងបានយល់ព្រមដោះស្រាយគ្នាទៅតាមផ្លូវច្បាប់ហើយដោយខាងជនបង្កបានបង់សំណងជូនទៅខាងក្រុមគ្រួសារជនរងគ្រោះជាទឹកប្រាក់ចំនួន2000ដុល្លារដើម្បីបញ្ចប់រឿងនេះតែម្ដងចំណែកឯក្រុមគ្រួសារជនរងគ្រោះក៏ព្រមទទួលយកសំណង2000ដុល្លារនេះដើម្បីបញ្ចប់រឿងដូចគ្នាប៉ុន្តែបន្ទាប់ពីទទួលដំណឹងនេះបានធ្វើឲ្យមហាជនជាច្រើនបានសម្ដែងអារម្មណ៍មិនពេញចិត្តនឹងសំណង2000ដុល្លារនោះសោះតែយ៉ាងណាមិញបន្ទាប់ពីរឿងនេះត្រូវបានដោះស្រាយចប់មិនទាន់បានប៉ុន្មានម៉ោងផងស្រាប់តែប្អូនស្រីជនរងគ្រោះបានបង្កឲ្យមានការភ្ញាក់ផ្អើលម្ដងទៀតដោយប្អូនស្រីជនរងគ្រោះរត់ទៅជួបលោកខេសូន1ដើម្បីធ្វើការរៀបរាប់ពីអារម្មណ៍របស់ខ្លួននិងមិនយល់ព្រមទទួលសំណង2000ដុល្លារនេះទេព្រោះខ្លួននៅមានអារម្មណ៍ភ័យខ្លាចនិងតក់ស្លុតខ្លាំងពេលដែលនឹកឃើញសកម្មភាពវាយធ្វើបាបពីសំណាក់ក្មេងទំនឹងស្រីទាំងនោះមកលើខ្លួនដូចជាសត្វធាតបែបនេះជាមួយគ្នានេះដែរបន្ទាប់ពីឃើញសភាពកូនស្រីបែបនេះរួចឪពុករបស់ជនរងគ្រោះក៏បានបង្ហោះសារប្រាប់ទៅមហាជនជាសាធារណៈតាមបណ្ដាញសង្គម Facebook ថាក្នុងនាមខ្ញុំជាឪពុកជនរងគ្រោះខ្ញុំស្នើសុំដល់ក្រសួងមានសមត្ថកិច្ចនិងប្រព័ន្ធតុលាការជួយបន្តនីតិវិធីតាមផ្លូវច្បាប់ហើយរឿងសំណងជំងឺចិត្ត2000ដុល្លារវាគ្រាន់តែជាជំហានដំបូងបន្ទាប់មកយកកូនខ្ញុំទៅពិនិត្យខាងផ្លូវអារម្មណ៍និងរាងកាយបើសិនជារកឃើញថាកូនខ្ញុំមានសភាពធ្ងន់ធ្ងរខ្ញុំនឹងទាមទារសំណងបន្ថែមទៀតចំពោះមុខតុលាការបាទនេះគឺជាព័ត៌មានថ្មីបន្តទៀតដែលបញ្ជាក់ថាឪពុករបស់ជនរងគ្រោះពិតជាមិនសុខចិត្តទេនៅសំណង2000ដុល្លារព្រោះអ្វីដែលគេបានធ្វើចំពោះកូនស្រីរបស់លោកពិតជាធ្ងន់ធ្ងរណាស់ដែលធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តសតិអារម្មណ៍ជាខ្លាំងដែលធ្វើឲ្យនាងភ័យខ្លាចពេលដែលនឹកឃើញរឿងនេះម្ដងគឺនាងពិតជាតក់ស្លុតមែនទែនហើយមិនដឹងថានាងអាចទទួលយកអារម្មណ៍មួយនេះដើម្បីវិលត្រឡប់ទៅកាន់សាលារៀនបានដែរឬទេដូច្នេះយើងនឹងរង់ចាំមើលបន្តទៀតតើនឹងមានវិធានការច្បាប់យ៉ាងណាទៀតចំពោះជនដៃដល់ទាំង4នាក់នោះ